ប្រទេសបារាំងបានប្រកាសរកឃើញថ្នាំយ៉ាងអាចកាត់បន្ថយការឆ្លងជំងឺកូវីដ-19បាន តាមការចុះផ្សាយរបស់សារព័ត៌មានឌីស្ត្រីតថែមបានឲ្យដឹងថាការពីថ្ងៃទី26ខែមេសាឆ្នាំ2020សង្ហបុរីបានធ្វើការបង្ហាញនៅអាវុធការពារជំងឺកូវីដ-19ថ្មីនោះគឺស្ប្រាយបាញ់ចូលក្នុងកំពង់កនិងថ្នាំលេបប្រភេទថ្មីដែលទើបនឹងសិក្សាដោយក្រុមអ្នកជំនាញរបស់ខ្លួនក្រុមអ្នកជំនាញសង្ហបុរីបានឲ្យដឹងថាការប្រើប្រាស់ថ្នាំស្ប្រាយបាញ់ចូលកំពង់កទីត្រូស៊ីក្លូរ៉ូឃ្លីនត្រូវបានគេរកឃើញថាអាចកាត់បន្ថយការឆ្លងជ
ការលេបថ្នាំប្រវ៉ៃដុនអាយអូដាញមកដងក្នុងមួយថ្ងៃឬបាញ់ស្ប្រៃថ្នាំហ៊ីត្រូស៊ីក្លូរ៉ូឃ្លីនចូលក្នុងបំពង់កមួយថ្ងៃម្ដងគឺជួយកាត់បន្ថយការឆ្លងជំងឺកូវីដ-19 បានជាង20%ពួកបញ្ជាក់ផងដែរថាការសិក្សានេះត្រូវបានធ្វើឡើងដោយក្រុមអ្នកវិទ្យាសាស្ត្រមកពីប្រព័ន្ធសុខភាពសកលវិទ្យាល័យជាតិ NUHS ដែលដឹកនាំដោយក្រុមសាស្ត្រាចារ្យរងរ៉ៃមុនសិតជាអ្នកពិគ្រោះយោបល់ជាន់ខ្ពស់ផ